បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះយើងមកប្រាប់ថ្នាំឬដងបាតបាទបងប្អូនអរគ្នាដែលខ្ញុំបានហូបទៅបាទជាដាច់ហើយនេះខ្ញុំមកបង្ហាញអំពីថ្នាំខ្លះខ្លះបាទហ្នឹងហើយអេមិនវាលោតម្ដងចេះម្ដងចុះអញ្ចឹងបាទអានេះខ្ញុំដាំរយៈពេល1ឆ្នាំហើយបាទមួយឆ្នាំហ្នឹងបានបន្តិចទេបាទអានេះគេហៅថ្នាំជំនួយបាទអានេះថ្នាំបាទនិយាយទៅថ្នាំឫសឈើលាយជាមួយនឹងថ្នាំមើមឈើបាទអានេះមើមរបស់វាបាទហើយដាក់ទៅដឹងថាជាឬមិនដែរបាទនិយាយរំទៅខ្ញុំកើតរយៈពេលចិត្តថា8 9ឆ្នាំហើយបងប្អូនអរគ្នាបាទគ្រាន់តែថ្នាំដែលខ្ញុំប្រើថ្នាំពេទ្យហ្នឹងគឺខ្ញុំប្រើអស់ហើយបាទដោយថាលេបទៅវាអត់បាត់ណាវាលេបទៅវាត្រឡប់មកវិញលេបទៅវាចិត្តតែធ្លាក់ឈាមអញ្ចឹងដល់ពេលយូរយូរទៅខ្ញុំចាប់ផ្ដើមដូរមកប្រើថ្នាំខ្មែរយើងថ្នាំឫសដូងនិយាយទៅចាស់ចាស់បុរាណលោកកាឫសដូងបានលោកមិនមានអីថ្នាំពេទ្យថ្នាំអីទេបាទប្រើតែថ្នាំឫសឈើដូចពីលើកមុនអញ្ចឹងណាអានេះវាជាមើមបាទអានេះញ៉ាំជាមួយទឹកក្តៅបាទហ្នឹងហើយវាមានបែបបត់នៃការញ៉ាំណាបាទខ្ញុំឥឡូវខ្ញុំជាដាច់បាទខ្ញុំកើតយូរឆ្នាំហើយខ្ញុំបានមកជាដាច់អញ្ចឹងមានអារម្មណ៍មួយថាសប្បាយចិត្តណាបាទហើយថ្ងៃនេះខ្ញុំទៅនឹងជីវាយកមកទេបងប្អូនអរគ្នាបាទហ្នឹងហើយតែកុំថាមើមដេងមើមអីណាបាទមិនមែនទេបាទនេះវាជាបន្សាបឫសដូងបាទអានេះថ្នាំផឹកទៅឲ្យជាបាទខ្ញុំពីមុខហ្នឹងដាក់ទៅដាច់ប៉ិតដែរបាទហ្នឹងសារខ្ញុំដាំបានតិចដែរបាទចាំមើលយើងដាំតទៅទៀតដោយសារថាវាខ្វះជាងគេគឺអាមើមនេះបាទមើមឈើនេះបាទចង្ការមួយឆ្នាំអញ្ចឹងយើងដាក់ប៉ុនមេដៃអញ្ចឹងវាបាន3ប៉ុនមេដៃអញ្ចឹងណាមកវិញណាបាទគាត់តែខ្ញុំដាំតែប៉ុណ្ណេះទេប៉ុនមេដៃនេះទេបាទទៅឡើងវាបែកវាដុះចុះមកបាន3បាទហ្នឹងហើយខ្លះទៅមកក៏រៀងធំទៅបាទហ្នឹងហើយខ្ញុំដាក់ប៉ុនមេដៃអញ្ចឹងវាបែកមកបានហ្នឹងហើយខ្ញុំទៅខ្ញុំមានតិចដាល់បងប្អូនអរគ្នាបាទអានឹងដាក់ទៅដល់តិចហើយខ្ញុំសប្ងៃហ្នឹងអត់មានធ្លាក់ឈាមអត់មានលៀនចេញមកក្រៅពេលបត់ជើងអីអត់ទេបាទហ្នឹងហើយវានិយាយទៅសប្ងៃហូបស្រាក៏បានបាទញ៉ាំម្ទេសក៏បានបាទការលើមុនអត់បានទេណាបាទប៉ះតែម្ទេសតិចតួចឬមួយក៏ញ៉ាំរបស់រឹងអីចាប់ផ្ដើមធ្លាក់ឈាមមកហើយប៉ុន្តែបច្ចុប្បន្ននេះគឺអត់បញ្ហាទេបាទហូបទៅអឺអឺមិនថៃទៅចូលរួមពិធីមង្គលការចប់លៀងអីគឺបានទាំងអស់បាទខ្ញុំទៅមានអ្នកទិញទៅច្រើនបាទគឺគាត់ទិញយកទៅចែកបងប្អូនគាត់បាទពេលខ្លះគាត់សាកខ្លួនឯងសិនបើជាគាត់ឲ្យបងប្អូនគាត់សាកដែរបាទហ្នឹងហើយយើងទៅបើសិនជាយើងមិនសាកទេក៏វាមិនដឹងដែរបាទបងប្អូនអរគ្នាបាទហ្នឹងហើយដែរអ្វីដែលខ្ញុំធ្លាប់ជួបខ្ញុំចេះតែមកនិយាយរាយរាប់ប្រាប់បាទហើយ។ ខ្ញុំធ្លាប់ចូលពេទ្យខ្ញុំធ្លាប់បតោងសរោមបតោងឈាមដោយសារថាពេទ្យបាទដោយសារថាឫសដុំបាតហ្នឹងបាទវាពិបាកអ្នកដែលកើតបានយល់អារម្មណ៍មួយហ្នឹងបាទឫសដុំបាតអ្នកដែលមិនកើតមិនយល់អារម្មណ៍ទេហើយអ្នកដែលកើតតិចតួចគឺពួកគាត់ថាមិនអីទេដែលសារតែមិនទាន់ធ្លាក់ខ្លួនឈឺខ្លាំងបាទនៅពេលដែលធ្លាក់ខ្លួនឈឺខ្លាំងវឹបបាទចាប់ផ្ដើមមិនបានថាយើងកើតតិចតួចយើងឆាប់ព្យាបាលបាទដើម្បីឲ្យឆាប់ព្យាបាលឧទាហរណ៍ថាពិសេសយើងទុកយូរយូរថ្ងៃណាមួយយើងកើតជាជំងឺទឹកនោមផ្អែមជាជំងឺអីទឹកនោមប្រៃអីអាហ្នឹងឲ្យតែតបៅតិចតួចវាអត់ជាទេបាទអញ្ចឹងការពារបាទហើយកន្លែងទៅហ្នឹងវាជាតំបន់ពិសេសតំបន់ដែលវាពិបាកព្យាបាលបាទហ្នឹងអញ្ចឹងមកថាអ្វីដែលយើងនៅសុខភាពល្អយើងត្រូវព្យាបាលឲ្យហើយបាទកុំឲ្យទុកឲ្យវាយូរហើយតែយូរហើយគឺតាដូចថាសុខភាពយើងនៅល្អវាមិនអីទេបាទសុខភាពយើងនៅអាចទទួលយកថ្នាំបានវាមិនអីទេបាទខ្លាចលោសុខភាពរបស់យើងវាចេះតែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅបាទអ្នកខ្លះកែឡើងលេងឡើងខ្ញុំកែឡើងលេងឡើងទៅបានប្រើទៅជាឥឡូវជាដាច់អង្គុយក៏បានឈរក៏បានបាទបើសិនជាការប្រឡូកមុនបាទសប្បាយថាអង្គុយយូរក៏ពិបាកបាទឈរយូរក៏ពិបាកហើយញ៉ាំរបស់រៀងរឹងក៏មានបញ្ហាសុខភាពភ្លាមបាទហ្នឹងហើយបងប្អូនអរគ្នាវីដេអូនឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទជម្រាបលាបាទ។